ព្រៃមាត់ជាទីមេត្រីខອດខ្លួនជើងខ្លាំងប្រាំមួយអ្នកនៅក្រុងតាក្មៅជួបជុំគ្នាផឹកស៊ីទាំងគណ្ដាលផ្្លៀងផ្កើនបំពៀនបំរាមរិទ្ធរដ្ឋភិបាលខាត់គណ្ដាលកងរេញអាវុធហັດក្រុងតាក្មៅខອດខ្លួនក្រំបំពៀន វិធានការរដ្ឋបាលប្រមូលផ្ដុំគ្នាដាក់ឆ័ត្រផឹកស៊ីទាំងកណ្ដាលភ្លៀងការខ rott ខ្លួននេះធ្វើឡើងនៅវេលាម៉ោង17:30នាទីថ្ងៃទី23ខែមេសាឆ្នាំ2021នៅចំណុចផ្ទះជួលភូមិប្រៃសំរង3សង្កាត់តាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលជូនមិនអនុវត្តតាមច្បាប់ស្ដីពីវិធានការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 មានឈ្មោះដូចខាងក្រោម ទី1ឈ្មោះសារីឆេងភេទស្រីអាយុ38ឆ្នាំជនជាតិខ្មែរទី2មានឈ្មោះខុតចន្ទធូភេទស្រីអាយុ37ឆ្នាំជនជាតិខ្មែរទី3ឈ្មោះរុនស្រាញ់ញ៉ាប់ភេទស្រីអាយុ35ឆ្នាំទី4ឈ្មោះហុងស្រីណុចភេទស្រីអាយុ29ឆ្នាំទី5មានឈ្មោះកៃហ៊ួតភេទប្រុសអាយុ27ឆ្នាំទី6មានឈ្មោះ អ៊ឹងវ៉ានីភេទប្រុសអាយុ50ឆ្នាំវត្ថុតាងចាប់យកមានដូចជាស្រាបៀខេមបូឌាចំនួន12កំប៉ុងទឹកជေါ်1កែវចំនួន2ឆាតចំនួន1និងសំបកកំប៉ុងผักរួយចំនួន24កំប៉ុងចាសសមាជិកបានធ្វើការខាត់ខ្លួនជាងខ្លាំង6នាក់ដែលជួបជុំผักស៊ីទាំងកណ្ដាលភ្លៀងតែម្ដងដែលផ្កើនបំពេញបំរាមរបស់រាជរដ្ឋាភិបាល លັດធផលចុងក្រោយត្រូវផាក់ពីន័យហើយអាចជាប់ធ្វើចតាលិសាច14ថ្ងៃទៀតអាយុពួកគាត់សុតៃច្រើនច្រើនអស់ហើយប៉ុន្តែហាក់បីដូចជាគ្មានការកឹកគ្មានការពិចារណាសោះអំឡុងពេលដែលប្រទេសកម្ពុជាប៉ាន់ហាបែបនេះគួរតែអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលក៏ដូចជារដ្ឋាភិបាលទៅពេលវេលាផកស៊ីជួបចុំគឺនៅមានច្រើនទៀត ពេលដែលចាប់គូវីដពេលណាផឹករាល់ថ្ងៃក៏គ្មានអ្នកចាប់ដែរចាហើយតេតោងនឹង program នេះដែរគសូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា